នាំអ្នកទាំងអស់គ្នាមកស្គាល់ទឹកដែលពេញនិយមខ្លាំងទៅតាមប្រទេសនីមួយៗបែបថាគ្រាន់តែមើលភ្លាមដឹងថាទឹកហ្នឹងមកពីប្រទេសណាបាទចំពោះប្រទេសកម្ពុជាយើងបានទៅលើទឹកត្នោតទឹកត្នោតហ្នឹងមានពីរប្រភេទទឹកត្នោតផ្អែមទឹកត្នោតជូរក៏ប៉ុន្តែផ្អែមពេញនិយមជាងចំពោះទឹកត្នោតហ្នឹងប្រជាជនយើងស្គាល់បានផឹកសឹងតែគ្រប់គ្រប់គ្នាសម្រាប់ប្រទេសវៀតណាមវិញមានកាហ្វេកាហ្វេវៀតណាមហ្នឹងមានពីរប្រភេទមានកាហ្វេទឹកដោះគោជាមួយនឹងកាហ្វេពងមាន់រសជាតិពីរហ្នឹងផ្អែមសឹងតែដូចគ្នាក៏ប៉ុន្តែកាហ្វេវៀតណាមហ្នឹងមានក្លិនឈ្ងុយខ្លាំងសម្រាប់ប្រទេសទូគីវិញក៏ជាប់កាហ្វេដែរគ្រាន់តែកាហ្វេគេមានវិធីធ្វើខុសពីកាហ្វេទូទៅអ្នកទាំងអស់គ្នាខ្លះប្រហែលជាធ្លាប់ឃើញហើយវីដេអូប្រភេទនេះកាហ្វេគេហ្នឹងញ៉ាំក្តៅក្តៅពេលវាកំពុងពុះយកមកចូលមកដល់ប្រទេសចាមេកាជាប្រទេសបែបកោះអ្នកនៅនងនិយមញ៉ាំភេសជ្ជៈត្រជាក់ត្រជាក់ដាក់ទឹកកកមានពពុះរ៉ាំស្រាផ្លែឈើហើយក៏មានតែក្រហមខូចឆ្មាអាហ្នឹងគេហៅថាសូរ៉លធីចំពោះប្រទេសអូស្ត្រាលីក៏ជាប់កាហ្វេដូចគ្នាកាហ្វេប្រភេទ flat white flat white ហ្នឹងទឹកដោះគោឆានកាហ្វេ espresso តិចប្រជាជនអូស្ត្រាលីសង់តែ 75% ឲ្យភ្ញាក់ឡើងញ៉ាំកាហ្វេរាល់ថ្ងៃបើនៅប្រទេសកូរ៉េខាងត្បូងវិញបើឆែកភ្លាមដឹងតែឃើញពពុះស្រាស៊ូជូហើយនឹងស្រាអង្ករមុនគេប្រជាជនគេក៏ចូលចិត្តញ៉ាំទឹកដោះគោរសជាតិផ្លែឈើហើយនឹងទឹកយ៉ាអួផងដែរសម្រាប់ប្រទេសអាចិនធីណាគឺប្លែកសម្រាប់ញោមខ្លាំងមែនតើពួកគេនិយមញ៉ាំទឹកម៉ាតេទឹកម៉ាតេនឹងជាទឹកតំណាងជាតិគេហ្មងទឹកនឹងមិនមែនជាតែហើយក៏មិនមែនជាកាហ្វេឯងក៏ប៉ុន្តែអត្ថប្រយោជន៍ស្រៀងកាហ្វេហើយនឹងតែដែរសម្រាប់វិធីធ្វើវិញមុនដំបូងគេចាក់ស្លឹកគ្រីមស្លឹកម៉ាតេនឹងចូលក្នុងបំពង់មួយបិទគម្របហើយក៏ចាប់ផ្ដើមផ្កាប់តែឲ្យចេញជាពាក់កណ្ដាលហើយក៏ចាក់ទឹកចូលបានហើយបន្ទាប់មកក៏ផឹកបានផឹកអស់ចាក់ទឹកក្តៅចូលថែមទៀតផឹកទៀតសម្រាប់រសជាតិវិញគេថារៀងចត់ចត់តែបើចង់ញ៉ាំផ្អែមដាក់ស្ករឬមួយក៏ថែមទឹកខ្មុំពីក្រោយនឹងបានហើយឥឡូវនេះចូលមកដល់ប្រទេសអ៊ីឡង់វិញម្ដងមានភេសជ្ជៈ Guinness ហើយនិង Whisky ពីរហ្នឹងស្រាដូចគ្នាក៏ប៉ុន្តែឮគេថា Guinness ហ្នឹងគឺជាស្រាដែលមានជាតិអាល់កុលតិច Guinness ហ្នឹងក៏ជាទឹកតំណាងជាតិរបស់ប្រទេសអ៊ីឡង់ដែរមកដល់ប្រទេសក្រិចវិញម្ដងមាន Ozo ហើយនិង Stipuro ពីរហ្នឹងស្រាសដូចគ្នាចុះអ្នកទាំងអស់គ្នាវិញចូលចិត្តញ៉ាំទឹកអ្វីជាងគេដែរ Comment នៅខាងក្រោម